សម្ដេចនាយករដ្ឋមន្ត្រីប្រកាសខ្លាំងថាទូក្នុងតម្លៃណាក៏ដោយមិនអនុញ្ញាតឲ្យជនណាបំផ្លាញជាតិកម្ពុជាដោយទៅនឹងអតីតកាលទៀតឡើយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីដ៏មោះមុតអង្អាចដែលជ្រើសចេញពីការបោះឆ្នោតរបស់ប្រជាពលរដ្ឋនោះបានបង្ហាញឆន្ទៈការពារប្រជាពលរដ្ឋនិងប្រទេសកម្ពុជាថាសម្ដេចមិនអនុញ្ញាតឲ្យជនក្បត់ជាតិណាឬបរទេសណាមកបំផ្លាញកម្ពុជាដោយទៅនឹងអតីតកាលដ៏ជូរចត់ម្ដងទៀតឡើយទោះក្នុងតម្លៃណាក៏ដោយក៏ត្រូវតែទប់ស្កាត់ជាដាច់ខាតសម្ដេចថ្លែងសង្កត់ធ្ងន់បែបនេះត្រូវបានធ្វើឡើងក្នុងឱកាសសម្ដេចបន្តអញ្ជើញចុះជួបសំណេះសំណាលជាមួយតំណាងកម្មករកម្មការិនី 16,118 នាក់មកពីរោងចក្រចំនួន14នៅតំបន់ទួលពងរកខណ្ឌពោធិ៍សែនជ័យនាព្រឹកថ្ងៃពុធទី20ខែធ្នូឆ្នាំ2017សម្ដេចតេជោហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាយើងមិនផ្ដល់ឱកាសឲ្យនរណាបំផ្លាញជាតិមួយនេះដែលនាំទៅដល់ការស្លាប់មនុស្សសាជាថ្មីទៀតនៅក្នុងប្រទេសរបស់យើងទេបើទោះបីជារងដោយតម្លៃណាក៏ដោយក៏យើងមិនត្រូវឲ្យប្រទេសជាតិរបស់យើងស្លាប់មនុស្សដែរជាមួយគ្នានេះឆ្នាំ2018គឺជាឆ្នាំដែលត្រូវមានការបោះឆ្នោតឥឡូវនេះគណៈកម្មការជាតិរៀបចំការបោះឆ្នោតកំពុងតែបិទបញ្ជីនៃអ្នកចុះឈ្មោះបោះឆ្នោតកន្លងទៅសុំគួយគួយទៅផ្ទៀងផ្ទាត់ឈ្មោះពិនិត្យឈ្មោះដើម្បីប្រោសប្រាសសិទ្ធិក្នុងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខដើម្បីជ្រើសរើសគណៈបកនយោបាយនិងមេដឹកនាំដែលតាមចិត្តតាមសិទ្ធិរបស់យើងនោះជាការប្រើសិទ្ធិដើម្បីទទួលបាននៅមេដឹកនាំរបស់ប្រទេសជាតិមេដឹកនាំចលនាតស៊ូរំដោះជាតិកម្ពុជាពីរបបប្រល័យពូជសាសន៍ប៉ុលពតបានរំលឹកនៅទុកសោកពីអតីតកាលថាឪពុកម្ដាយជីដូនជីតារបស់យុវជនជំនាន់ថ្មីនេះមានការលំបាកខ្លាំងណាស់ពីអតីតកាលពួកគាត់គ្មានសិទ្ធិជ្រើសរើសថាត្រូវធ្វើអ្វីនោះទេពីព្រោះយុវជននៅសម័យនោះស្ថិតនៅជាចំណាត់ខ្មាំងនៃសង្គ្រាមទោះនៅខាងភៀកគីណាក៏ដោយក៏ត្រូវតែធ្វើទីហ៊ានចាញ់ច្បាំងសម្រាប់ពូជសាសន៍គ្នាឯងដែរក្នុងនោះសម្ដេចបានសង្កត់ធ្ងន់ថានោះហើយគឺជាការបែកបាក់ជាតិសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋឲ្យត្រូវខិតខំថែរក្សាសន្តិភាពឲ្យបានខ្ជាប់ខ្ជួនពីព្រោះបើគ្មានសន្តិភាពគឺគ្មានអ្នកវិនិយោគគ្មានទេសចរមកទស្សនានៅកម្ពុជាឡើយត្រូវខិតខំរួមគ្នាដើម្បីរក្សាស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សង្គមឲ្យបានល្អព្រោះវាជាការបង្កើតស្ថានភាពអនុគ្រោះដល់ការអភិវឌ្ឍបង្កើតឱកាសការងារនិងប្រាក់ចំណូលរបស់ប្រជាពលរដ្ឋគ្រប់គ្នាឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com Se Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ